សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគ្រីស្ទនៅក្នុងពិភពលោកទាំងមូលបានទានហើយបំផានលើសម្រាប់ទុំគុំទុំគុំស្មោះពុំប្រអងក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែន